បាទជំនឿសួរព្រឹម្មិតស្វាគមន៍មកកាន់កម្មវិធីពិភាក្សារបស់ខ្ញុំបាទអេដមីនកូនបារាស៊ីបាទជាមួយនឹងក្រុមការងារ Transport បាទថ្ងៃនេះគឺយើងមានករពិសេសចំនួនមួយករដែលយកលើកលើកយកមកដើម្បីពិភាក្សាជូនបងប្អូនបាទក៏ដូចជាការទូទាត់ក្របខ័ណ្ឌបាទគឺការប៉ះគ្នារវាងក្រុមបាទធារទិញហត់ Sport ជាមួយនឹងក្រុមកំភ្លើងធំ Arsenal បងយើងនិយាយអំពីតារាងនៅព្រីមលីកវិញបច្ចុប្បន្នក្រុមកម្ពុជាធំអាសេណាល់គឺស្ថិតនៅលំដាប់ទី4បាទមាន66ពិន្ទុចំណែកក្រុមតอตេនហាមស្ពឺគឺបាទស្ថិតនៅលំដាប់5មាន62ពិន្ទុអញ្ចឹងខុសគ្នាចំនួន4ពិន្ទុយប់នេះបើសិនជាអាសេណាល់ឈ្នះបាទអាសេណាល់នឹងមាន6បាទគេហៅថា69ពិន្ទុក្នុងដៃចំណែកក្រុមតอตេនហាមស្ពឺបើសិនជាដល់យប់នេះចាញ់គឺនៅតែ62ពិន្ទុទេហើយទោះបីឈ្នះក៏ដោយ បាទចាញ់ក៏ដោយគឺក្រុម Tottenham Hotspur គឺនៅតែក្រោមកំពឹងធំ Arsenal ដដែលទេបាទរដូវកាលតែគម្រៀតគ្នានេះគឺរហូតដល់14ពន្ទុកបើនិយាយអំពីប្រវត្តិប៉ះគ្នារវាងក្រុមទាំងពីរវិញបាទឃើញថា5ប្រកួតចុងក្រោយក្រុមកំពឹងធំ Arsenal ឈ្នះក្រុម Tottenham Hotspur ចំនួន2ដងបាទ Hotspur ឈ្នះ Arsenal ចំនួន3ដងបាទហើយចុងក្រោយគឺក្រុមកំពឹងធំ Arsenal ឈ្នះនៅក្នុងដីរបស់ Arsenal ក្នុងលទ្ធផល3-1បាទនៅក្នុងរដូវកាលឆ្នាំ2020-2021 បាទយើងនិយាយអំពី5ប្រគួតចុងក្រោយរបស់ក្រមធរធានម៉ត់ស្ពឺដែលជាម្ចាស់ផ្ទះក្នុងរដូវកាលនេះបាទ5ប្រគួតចុងក្រោយរបស់គេគឺបាទឆ្នះ2ចាញ់1និងស្មើ2បាទចុងក្រោយគឺចាញ់ជាមួយនៅអគ្គសរសៃគឺ អចុងក្រោយស្មើជាមួយនឹងក្រុមហងគ្រហមលីវភូក្នុងលទ្ធផលមួយទល់នឹងមួយបាននៅទឹកដីអ៊ីតិហាត់ស្តេឌីអ៊មចំណែកឯក្រុមកំព្លើងធំអាសេណាល់របស់លោកមីខែលអាទីតាវិញបានប្រមប្រកួតចុងក្រោយរបស់គេគឺចាញ់តែម្ដងទេបានចាញ់ជាមួយសៅថេមតុនហើយឈ្នះចំនួន4ដងចុងក្រោយឈ្នះជាមួយនឹងក្រុមលីតយូណៃធីតក្នុងលទ្ធផល2ទល់នឹង1នៅដីអាសេណាល់ខ្លួនឯងតែម្ដងអញ្ចឹងបើយើងនិយាយអំពីប្រវត្តិប្រកួតរវាងក្រុមទាំងពីរគឺឃើញថាក្រុមកំព្លើងធំអាសេណាល់ហាក់ធ្វើបានល្អជាងបានគឺគេឈ្នះរហូតដល់ទៅ4ប្រកួតចំណែកអេស្ប៉ើគឺឈ្នះត្រឹមតែ2ប្រកួតតែប៉ុណ្ណោះចំណែកឯ5ប្រកួតបានដែល ធ្វើឡើងនៅក្នុងផ្ទះរបស់ក្រមបាធត់ទេហមស្ពឺគឺស្ពឺចាញ់តែម្ដងតែបំណោះបាទអញ្ចឹងបានគេថាស្ពឺនៅក្នុងផ្ទះគឺបាទធ្វើបានអត់ច្រើន បាទសម្រាប់ក្រុម Tottenham Hotspur បាទកាលចាញ់នោះកាលចាញ់នៅក្នុងទីជํานวนម្ដងនេះបាទ៥ប្រកួតចុងក្រោយគឺចាញ់ជាមួយនឹងក្រុម Brighton ក្នុងលទ្ធផល0ទល់នឹង1បាទសម្រាប់ក្រុម Hotspur អញ្ចឹងយប់នេះខ្ញុំគិតថា Hotspur នៅតែអាចធ្វើបានល្អជាងជាមួយនឹងក្រុមក្ពះភ្លើងធំ Arsenal ដោយសារនៅក្នុងដីរបស់ Arsenal គឺធ្វើមិនសូវបានល្អទេបាទអញ្ចឹងយប់នេះគឺធ្វើឡើងនៅទឹកដីរបស់ក្រុម Tottenham Hotspur ហើយខ្ញុំគិតថានៅក្នុងដីគឺ Hotspur នឹងធ្វើបានល្អជាងបន្តទៀតដោយសារតែ៥ប្រកួតនៅក្នុងដីរបស់គេគឺបាទចាញ់តែម្ដងទេបាទចាញ់តែម្ដងទេបងប្អូន ឥឡូវដល់ការទូទាយតតងជាមួយនឹងចម្រើសដមួយអ្នកដំងរបស់ខាងក្រុមទាំងពីរម្ដងបាយងយ័យជាមួយនឹងក្រុមថតទិញមតស្ពឺមុនបសម្រាប់ក្រុមថតទិញមតស្ពឺបាយមានអ្នកចាំទីលូគូហរិតបាលូរីសខ្សែការពារមានរូមេរ៉ូបាយរ៉េដាយអ៊ឺបេនេវិសបាយអ៊ីម៉ាゾンហូបសេកបេនថាកើបបាយមាន អាសេនណាល់បាទមានកូលូសេសគីបាទមាន ஹ ារីខេនហើយនៅកីឡាករហើយមិញសុនចំណែកឲ្យក្រុមកំភ្លើងធំអាសេនណាល់វិញបាទអាចមានអ្នកចាំទីបាទរ៉នរ៉ាំស្ដាល់បាទខ្សែការពារមានប៊ិនវ៉ៃបាទមានហូលឌីងមានកាប្រីអែលបាទមានអូតូមីយ៉ាស៊ូបាទមានសាកាអ៊ីននីនីបាទមានសាកាមានអូឌីហ្គាតមានម៉ាតេលីនីហើយនៅកីឡាករបាទកេតៃបាទនេះតកតងជាមួយនឹងចម្រើស11អ្នកដំបងរបស់ខាងក្រុមកំភ្លើងធំអាសេនណាល់បាទអញ្ចឹងគឺអ្នកចាំទីរ៉ាំស្ដាល់បាទมันអាចប្រហែលបានទេរ៉ាំស្ដាល់ បាទគឺជាកីឡាករមួយក៏ដូចជាអ្នកចាំទីមួយដែលធ្វើឲ្យបាទគេហៅថាអ្នកខ្សែប្រយុទ្ធនៅ প্রিম លីកបាទខ្ល្លាយរអាតែម្ដងបាទខ្ល្លាយរអាតែម្ដងឥឡូវដល់វគ្គសំខាន់ហើយបងប្អូនបាទសម្រាប់នៅរៀតត្រីនេះខ្ញុំគិតថាក្រុម Tottenham Hotspur នឹងអាចយកឈ្នះទៅលើក្រុមបាទកំភ្លើងធំ Arsenal ក្នុងលទ្ធផល2ទល់នឹង1បាទក្នុងលទ្ធផល2ទល់នឹង1បងប្អូនបាទតាតតជាមួយនៅមូលហេតុដែលខ្ញុំគិតថាក្រុម Tottenham Hotspur អាចយកឈ្នះទៅលើក្រុម Arsenal ក្នុងលទ្ធផល2ទល់នឹង1នេះបាទទីមួយគឺដោយសារតែក្រុម Tottenham Hotspur នៅក្នុងដ អឺ5ប្រកួតចុងក្រោយរបស់គេគឺចាញ់តែ1ទេដូចខ្ញុំបានលើកឡើងពីខាងលើហើយសរុបគ្រាប់បាល់ដែលបានឈ្នះក្នុងដីនេះគឺរហូតដល់ទៅ16គ្រាប់បាទមួយទៀតបាទគឺនៅនៅទឹកដីរបស់ក្រុម Tottenham Hotspur នេះបាទគឺ Hotspur មិនដែលចាញ់ក្រុមកំពលធំ Arsenal ទេបាទនៅក្នុងដីរបស់ Hotspur ទេបើប្រវត្តិជួបគ្នាគឺមិនដែលចាញ់ក្រុមកំពលធំ Arsenal ទេបាទសម្រាប់តក្កតឹងជាមួយនឹងគ្រាប់បាល់នេះបាទបើយើងនិយាយពីការប្រកួតបាទ6ប្រកួតចុងក្រោយ គឺនៅទឹកដីរបស់ស្ពឺនេះបាទគឺដឹងតែមានក្របបាល់តែម្ដងសម្រាប់ក្រុមទាំងពីរបាទសម្រាប់ក្រុមទាំងពីរគឺដឹងតែមានត្របក្របបាល់ហើយបាទដឹងតែមានក្របបាល់អញ្ចឹងយប់នេះបាទអ្នកលេងអូវើគឺបាទសង្ឃឹមថានឹងអាចយកឈ្នះនឹងអាចជោគជ័យច្រើនបាទសម្រាប់អ្នកលេងអូវើបាទចូលបងប្អូនវិញគាត់ថាក្រុមទាំងពីរនេះបាទតើស្ពឺឬក៏កំភ្លើងធំអាសណាល់ជាអ្នកយកឈ្នះបាទសម្រាប់ការប្រកួតនេះត្រីនេះបាទយើងដឹងហើយថាស្ពឺគឺត្រូវកាបន្តុជាចំបាច់ដើម្បីប្រជែង Top 4ជាមួយនឹងក្រុមកំភ្លើងធំ អម័យប្រគល់ប្រជែងជាមួយនឹងក្រុមកំពូលធំអាសណាល់ឡានទៅប្រកួតពីរង្វាន់យូហ្វាឆ ampions league នៅរដូវកាលក្រោយបាទអរគុណបងប្អូនបាទសម្រាប់ការតាមដានទស្សនាការវិភាគបាល់ទាត់របស់ខ្ញុំបាទអេមៀងកូនបាល់ស៊ីជាមួយនឹងក្រុមការងារក្រោន Sport បាទក៏ដូចជាអរគុណដល់អ្នកចៅឧបត្ថម្ភកម្មវិធីរបស់យើងគឺធំតែម្ដងគឺ Fafa 212បាទ Fafa 212គឺជា website កម្សាន្ត online ដែលឈានមកគេនៅប្រទេសកម្ពុជាអរគុណច្រើនបងប្អូនបាទជម្រាបលាជួបគ្នានៅការវិភាគបាល់ទាត់ក្រោយៗទៀត